بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بون بون مسلم ទាំង អស់ ជា ទី មេត្រី នៅ ក្នុង មេរៀន របស់ យើង ថ្ងៃ នេះ យើង ចូល ដល់ការរំលឹកអំពីសមាសភាពស្ត្រីដែលច្បាប់ហាមរៀបអាពាហ៍ពិពាហ៍ក្នុងដំណាក់កាលមួយហើយច្បាប់អនុគ្រោះឲ្យរៀបអាពាហ៍ពិពាហ៍ជាមួយនៅក្នុងដំណាក់កាលមួយផ្សេងទៀតឬដោយផុតលក្ខខណ្ឌណាមួយអញ្ចឹងក្នុងមេរៀននេះឬក៏សមាសភាពស្ត្រីនេះគឺខុសពីសមាសភាពស្ត្រីដែលយើងបានរំលឹកគ្នា 4-5 មេរៀនកន្លងមកហើយនោះគឺជាសមាសភាពស្ត្រីដែលត្រូវបានច្បាប់ហាមរៀបការជាអមតៈទោះបីក្នុងកលៈទេសៈណាក៏ដោយប៉ុន្តែសម្រាប់សមាសភាពស្ត្រីដែលយើងនឹងលើកយកមករំលឹកនៅក្នុងមេរៀននេះនឹងទៅមុខទៅនោះគឺបង្ហាញអំពីថាមានឱកាសអាចយកធ្វើជាប្រពន្ធបានហើយក៏មានឱកាសត្រូវបានច្បាប់ហាមមិនអនុញ្ញាតឲ្យយកធ្វើប្រពន្ធបានផងដែរនេះនិយាយភាសាមួយដែរសាមញ្ញជាងអ្នកនិពន្ធបានលើកឡើងដោយភ្ជាប់មកជាមួយនឹងបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាដល់ Allah ជាម្ចាស់បានរំលឹកថាអូសូប៊ីលឡាហ៊ីមីណាសៃតានីររ៉ាជីមវ៉ាអានតាជម៉ាអ៊ូបៃណាលអ៊ុខតៃនីមានន័យថាអ្នកទាំងអស់គ្នាមិនត្រូវប្រមូលឬក៏យកប្រពន្ធនឹងជាពោះមួយនឹងគ្នាក្នុងពេលតែមួយពីរអ្នកនោះទេឧទាហរណ៍ពោះមួយស្រីបង្កើតរបស់គេពីរអ្នកហើយបរោះម្នាក់ទៅរៀបការក្នុងពេលតែមួយคล้ายទៅឲ្យคล้ายទៅជាប្រពន្ធទាំងពីរក្នុងពេលតែមួយហើយពីរអ្នកនេះជាពុះមួយបង្កើតតែគ្នាដាច់ខាតអត់បានទេព្រោះឡោះជាម្ចាស់បានហាមអញ្ចឹងចំណុចនេះអ្នកនិពន្ធបានលើកឡើងថាឧទាហរណ៍បុរសនិងស្ត្រីពីរអ្នកប្តីប្រពន្ធត្រូវកើតឡើងនឹងការលែងលះគ្នាឧទាហរណ៍ហើយការលែងលះនេះគឺការលែងលះធម្មតាការលែងលះវាមានរូបភាពនៃការលែងលះដែលអាចវិលវិញបាននៅក្នុងដំណាក់កាលដែលអាចវិលវិញបានមួយទៀតគឺរយយះមួយទៀតគឺដំណាក់កាលដែលមិនអាចវិលវិញបានតែអាចនិកាសឡើងវិញបានគេឲ្យឈ្មោះថាបៃនូណាតូសូរ៉ាហើយមួយទៀតដំណាក់កាលដែលលែងលះហើយមិនអាចវិលវិញបានលុះត្រាតែស្ត្រីមានន័យមិនអាចជួបគ្នាវិញបានទេលុះត្រាតែស្ត្រីជាអតីតប្រពន្ធទៅមានគ្រួសារទៅមានប្តីមានអីតាមធម្មជាតិមានន័យថាមិនមានរៀបគម្រោងអ្វីមួយដែលផ្ទុយពីច្បាប់សាសនាឥស្លាមទេក្រោយពីលែងលះជាមួយប្តីចុងក្រោយហើយនេះហើយប្តីអតីតប្តីរបស់ខ្លួនចង់ទៅរៀបការជាមួយវិញអានឹងបានច្បាប់អនុញ្ញាតអញ្ចឹងក្នុងករណីរូបភាពនៃការលែងលះទាំង3នេះជាងការលែងលះអាចដែលអាចក្នុងដំណាក់កាលវិលវិញបានឬក៏ស្ថិតនៅក្នុងដំណាក់កាលនៃអាចនិកាសរៀបការឡើងវិញបាននេះពីដំណាក់កាលដំបូងនេះអញ្ចឹងប្រសិនបាមានពុះមួយស្រីរបស់គាត់អមតាស្ត្រីហ្នឹងក៏រៀបការជាមួយបុរសហ្នឹងហើយបើដល់គាត់មានបញ្ហាកើតឡើងនេះហើយដំណាក់កាលដែលអាចគាត់វិលវិញបានជាមួយប្រប្រីរបស់គាត់នេះអញ្ចឹងមិនអាចបុរសនេះទៅរៀបការជាមួយប្អូនស្រីរបស់គាត់យើងហៅថាប្អូនថ្លៃឬក៏បងស្រីរបស់គាត់យើងហៅថាបងថ្លៃនោះបានទេព្រោះក្នុងដំណាក់កាលនៃការកាន់ដំណមមិនទាន់ដាច់ទេហើយការកាន់ដំណមរបស់ស្ត្រីវាអាស្រ័យទៅលើអាយុកាលរបស់គាត់អ្នកខ្លះគេគិតទៅលើការមានរដូវនិងជ្រះស្អាតមកវិញចំនួន3ដងអ្នកខ្លះគេគិតទៅលើកំណត់នៃការអាយុរបស់គាត់ដោយសារគាត់អស់រដូវវាអាចមានករណីយ៉ាងអ្នកខ្លះគេគិតទៅលើការសម្រាលកូនរបស់គាត់ពេលដែលគាត់មានផ្ទៃពោះកើតការលែងនេះអានឹងវាខុសគ្នាទៅតាមសមាសភាពរបស់ស្ត្រីនឹងភាពជាក់ស្ដែងរបស់គេចែកអញ្ចឹងនិយាយជារួមមកវិញថាក្នុងករណីដែលស្ត្រីម្នាក់
ក្នុងដំណាក់កាលកំពុងតែកាន់ដំណំដោយសារប្តីលែងហើយមិនទាន់ដាច់ពីប្តីដើមទេដំណាក់កាលការលែងលះទី1ការលែងលះទី2នេះគឺដាច់ខាតបរោះនេះបរោះជាប្តីរបស់ខ្លួននេះមិនអាចទៅយកប្អូនរបស់ខ្លួនបង្កើតធ្វើជាប្រពន្ធឬក៏បងរបស់ខ្លួនបង្កើតធ្វើជាប្រពន្ធបានទេមានន័យថាពេលនេះមិនអាចបាទយកពោះមួយស្រីទាំងពីរនឹងធ្វើជាប្រពន្ធក្នុងពេលតែមួយទេពួនអល់ឡោះជាម្ចាស់ហាស់តែបើក្នុងករណីដែលការលែងលះនោះការលែងលះលើកទី3តឡាក់លើកទី3ហើយគេឲ្យឈ្មោះថា3នោះទទួលគុំរោះគឺការលែងលះដែលមិនអាចជួបគ្នាវិញបានលុះតាតែស្ត្រីទៅមានប្តីតាមធម្មជាតិដូចលើកបញ្ជាក់ខាងដើមនេះអញ្ចឹងបើកើតឡើងលែងលះលើកទី3នេះហើយគឺបរោះជាប្តីនេះអតីតៈរបស់ប្តីរបស់ខ្លួនអាចទៅចូលស្រីដណ្ដឹងប្អូនស្រីរបស់ខ្លួនឬក៏បងស្រីរបស់ខ្លួនបានបើគាត់ពេញចិត្តអានេះក្នុងករណីនេះគឺបានជាក្នុងដំណាក់កាលនេះគឺក្នុងដំណាក់កាលនៃការកាន់ដំណំមិនទាន់ដាច់ពីប្តីដើមទេនោះដាច់ខាតមិនអាចទៅយកពោះមួយស្រីម្នាក់ទៀតបានទេនេះជារូបភាពទី1រូបភាពទី2គឺត្រូវបានច្បាប់ហាមដែរនោះគឺរវាងម្ដាយមីងហើយនឹងក្មួយស្រីបង្កើតអញ្ចឹងនិយាយថាក្នុងពេលតែមួយយកម្ដាយមីងផងយកទៅក្មួយស្រីរបស់ខ្លួនផងអត់បានទេដាច់ខាតព្រោះនៅពីយើងមូហាម៉ាត់សឡាមបានរំលឹកនៅការហាមនៅក្នុងប្រសាសន៍របស់លោកថាឡាយ៉ាជម៉ាបៃណលមរអតិវអមតិហាវឡាបៃណលមរអតិវខលតិហាមានន័យថាមិនអាចយកក្នុងពេលតែមួយរវាងស្ត្រីម្នាក់ជាមួយនឹងម្ដាយមីងរបស់គាត់ខាងឪពុកហើយជាមួយនឹងស្ត្រីម្នាក់ជាមួយនឹងម្ដាយរបស់មីងខាងគាត់ខាងម្ដាយធម្មតាយើងមានម្ដាយមីងពីរខាងម្ដាយមីងខាងឪពុកផងម្ដាយមីងខាងម្ដាយផងអញ្ចឹងទោះបីជាម្ដាយមីងខាងឪពុកជាមួយនឹងក្មួយស្រីបង្កើតរបស់គាត់ក៏ត្រូវបានច្បាប់ហាមក្នុងពេលតែមួយដូចគ្នាដែរម្ដាយមីងខាងម្ដាយជាមួយនឹងក្មួយស្រីបង្កើតរបស់គាត់ក៏ត្រូវបានច្បាប់ហាមផងដែរក្នុងពេលតែមួយនេះគឺជាច្បាប់ដែលត្រូវបានដែលច្បាប់ហាមអញ្ចឹងមានន័យថាយើងឃើញថា3សមាសភាពនេះមិនអាចក្នុងពេលតែមួយបានទេពោះមួយបង្កើតពីរនាក់មិនអាចយកពេលក្នុងពេលតែមួយបានទេម្ដាយមីងនិងក្មួយស្រីបង្កើតរបស់គាត់ម្ដាយមីងខាងម្ដាយម្ដាយមីងខាងពុកក៏ដូចគ្នាដែរអញ្ចឹង3សមាសភាពនេះប៉ុន្តែពេលណាដែលផុតដំណាក់កាលមួយដោយឧទាហរណ៍ម្ដាយមីងបើម្ដាយមីងជាមួយនឹងក្មួយស្រីបើផុតពីម្ដាយមីងហើយអាចទៅយកក្មួយស្រីបានឲ្យតែផុតជាលក្ខណៈប្តីប្រពន្ធស្របច្បាប់ហើយអាចទៅយកបានដូចគ្នាដែរម្ដាយមីងជាមួយនឹងក្មួយស្រីប៉ុនម្ដាយមីងខាងម្ដាយគឺដូចគ្នារូបភាពហ្នឹងដូចគ្នាអញ្ចឹងក្នុងករណីដែលអត់ទាន់ផុតដាច់ស្លាស់ទេមិនអាចយកបានទេអញ្ចឹងមានន័យថាស្ត្រីប្រភេទនោះគឺជាស្ត្រីបានច្បាប់ហាមក្នុងដំណាក់កាលមួយហើយច្បាប់នឹងអនុគ្រោះក្នុងដំណាក់កាលមួយនៅពេលណាដែលផុតលក្ខខណ្ឌផុតលក្ខខណ្ឌគឺច្បាប់អនុគ្រោះហើយដូចលើកឧទាហរណ៍ខាងដើមនេះដែរដល់ឡែកចំពោះចដូនមួយនិងចដូនមួយមិញនិយាយអំពីម្ដាយមីងជាមួយនឹងក្មួយបង្កើតចុះប្រសិនបើស្ត្រីទាំងពីរនេះជាចដូនមួយទាំងពីររវាងស្ត្រីនិងស្ត្រីជាចដូនមួយនឹងគ្នាអត់មានរវាងអត់មានពោះមួយទេហើយអត់មានម្ដាយមីងនឹងក្មួយទេប៉ុន្តែគ្រាន់តែជាប់សាច់សាលហិតរវាងស្ត្រីទាំងពីរនឹងជាចដូនមួយនឹងគ្នាតើបរោះម្នាក់អាចទៅរៀបការយកចដូនមួយទាំងពីរក្នុងពេលតែមួយបានទេតាមច្បាប់សាសនាអ៊ីស្លាមហុកគមវាគឺបានអត់ត្រូវបានច្បាប់ហាមទេអានេះលក្ខណៈច្បាប់របស់សាសនាអ៊ីស្លាមអញ្ចឹងនេះគឺជាសមាសភាពដែលខ្ញុំសូមលើកយកមួយចំនួនខ្លីសិនដើម្បីរំលឹកប្រាប់អំពីបញ្ហាដែលថាសមាសភាពខ្លះត្រូវបានច្បាប់អនុគ្រោះក្នុងដំណាក់កាលមួយហើយត្រូវបានច្បាប់ហាមក្នុងដំណាក់កាលមួយផ្សេងអញ្ចឹងវាមានរូបភាពដូចនេះឯងសង្ឃឹមថាយើងនៅរំលឹកគ្នានៅមេរៀនបន្តទៀតអ៊ីនសាអល់ឡោះព្រោះវាជាការលើកឡើងបញ្យលខ្លីៗរបស់សាសនាវិទូអ៊ីស្លាមដើម្បីងាយស្រួលក្នុងការចងចាំព្រោះរឿងទាំងអស់នេះវាអាចមាន
កើតឡើងដោយសារការខ្វះការស្វែងយល់ធ្វេសប្រហែសហើយជួនកាលវាអត់ទាន់ផុតដំណាក់កាលមួយដែលច្បាប់អនុគ្រោះឲ្យយកម្នាក់ទៀតបែរទៅជាយកក្នុងពេលទាំងពីរគឺច្បាប់ហាមទោះបីមិនយកពេលទាំងពីរក៏ដោយប៉ុន្តែនិកាសក្នុងពេលដែលមិនទាន់ផុតដំណាក់កាលនៃច្បាប់អនុគ្រោះក៏ត្រូវចាត់ទុកថាការរៀបការនោះមិនស្របច្បាប់ដែរហើយបើការរៀបការមិនស្របច្បាប់ហើយយើងបន្តរស់នៅជាមួយគ្នាមានន័យថានោះគឺជាការប្រព្រឹត្តនៅសហាយស្មន់ចាត់ទុកថាជាស៊ីណាដែលច្បាប់ដាក់បន្ទុកធ្ងន់ណាស់មានន័យថាបាបកម្មធ្ងន់ក្នុងចំណោមបាបកម្មធ្ងន់ទាំងអស់គឺមានការប្រព្រឹត្តសហាយស្មន់រវាងបុរសនិងស្ត្រីខុសនឹងច្បាប់សាសនាអ៊ីស្លាមផងដែរយើងសូមទូអល់ឡោះចាំចៅអ៊ីស្លាមអំពីប្រការសហាយស្មន់ទាំងអស់នេះ هذا وصلى نبينا محمد وعلى آله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته